cek ya, namun ya bang bang ya, sini. Bayan ko dengan anak enak tungkuh ni. Mana man kah orang kah? Islam bang. Islam kun bui. Mien để bông cần làm mien để thọt đâu dùng mưa chưa cà phê này. Bất chân thì bảo hữu rợt. Bất tăng tình ca miên thiêu. Bất tăng tình ca miên thiêu.
ក្រៅតែច្បាស់ទេថតអត់ច្បាស់ទៀតឡានតើតើអត់មានមើលចាំការអត់មានគឺតាមដបដាពួកនោះវាខ្លាំងខ្លាំងនោះអីនិយាយទៅពួកស៊ីអស់យើងក្រំក្រំខ្លាចខ្លះដីអត់ស៊ីមានច្បាប់មានដីដល់វិញដូចយើងអុយអាធំនោះអាស្ដាច់វាអញ្ចឹងវាអត់ហ៊ានទៅចិត្តទេព្រោះស្ដាច់វាដីចាញ់មិនវាទៅស៊ីម្ដងវាហ៊ានThank you.